បាទឈ្មោះគឹមដេយ៉នហើយរីករាយណាស់ដែលបានជួបអ្នកទាំងអស់គ្នានៅថ្ងៃនេះ 깜짝 놀랐어요. អូឡើងណែទាំងខាងមុខតែម្ដងបាទ 그 저희들이 이제 그 오픈한 국가가 25개국인데 제가 다 돌아다녀 봤거든요. ជាក់ស្ដែងគឺក្នុងសាខាទាំង25សាខាខ្ញុំបានទៅដល់គ្រប់សាខាទាំងអស់ហើយ 이렇게 회원분들이 열렬하게 환영을 해준 법인은 캄보디아밖에 ប៉ុន្តែ 없어요. មានតែកម្ពុជាតែប៉ុណ្ណោះដែលធ្វើការស្វាគមន៍យ៉ាងកក់ក្ដៅដល់ពួកយើងផងដែរបាទ 사실은 코로나 때문에 이제 2019년도 12월 달 지금쯤 오고 난 다음에 3년 만에 다시 온 거예요. តាមពិតដោយសារតែ COVID-19 ធ្វើឲ្យខ្ញុំអាក់ខាននៅក្នុងការមកប្រទេសកម្ពុជារៀងរាល់ខែធ្នូហ្នឹងគឺពីឆ្នាំ2019មកហ្នឹងគឺ3ឆ្នាំឯណោះបាទ 근데 사실은 제가 이제 캄보디아는 매년 이렇게 이제 코로나 이전에도 여기 방문을 했습니다. តាមពិតគឺខ្ញុំតែងតែមានគម្រោងជារៀងរាល់ឆ្នាំរបស់ខ្ញុំគឺមកប្រទេសកម្ពុជារៀងរាល់ខែធ្នូ 이제 이 캄보디아가 저에게는 낯설지 않는 국가예요. បាទគឺបើយើងអាចនិយាយបានងាយទៅគឺអាតូមីកម្ពុជាគឺជាប្រទេសមួយដែលខ្ញុំពេញចិត្តជាងគេនៅក្នុងចំណោមសាខាទាំងអស់បាទ 원래 이제 이렇게 소득 이제 그 나라의 소득 수준에 따라서 애터미가 이렇게 오픈을 했어요, 사실은. បើសិនជាយើងមើលទៅលើកម្រិត GDP អាតូមីកម្ពុជាមិនមែនជាប្រទេសដែលបើកនៅក្នុងឆ្នាំ2016ទេ 근데 사실은 이 캄보디아가 2016년도에 이제 오픈할 계획이 없었던 국가였어요. ហើយយើងក៏គ្មានមិនដែលមានគម្រោងថាត្រូវបើកអាតូមីកម្ពុជានៅក្នុងឆ្នាំ2016កន្លងទៅផងដែរ 근데 2013년도에 이제 저희들이 회장님께서 시애틀에 석세스 아카데미를 하기 위해서 방문한 적이 있습니다. ប៉ុន្តែសម្រាប់រឿងរ៉ាវដែលយើងបើកសាខានៅអាតូមីកម្ពុជាបានលឿនហ្នឹងគឺនៅក្នុងឆ្នាំ2013កន្លងទៅលោកអគ្គនាយកផាអង្គីលបានចូលរួមនៅក្នុងសិក្ខាសាលាពីភាពជោគជ័យនៅរដ្ឋ Seattle បាទ 그때 시애틀에 캄보디아 다라부스라는 영사님께서 우리 회장님을 만나게 됩니다. នៅថ្ងៃនោះហើយគឺលោកអគ្គរដ្ឋទូតឈ្មោះតារាបុតគាត់បានជួបជាមួយលោកអគ្គនាយកនៅរដ្ឋ Seattle នៅសហរដ្ឋអាមេរិកផងដែរ 그 다라부스 영사님께서 이 고국에 이 애터미 보고 뭔가를 하면서 도와달라고 요청을 하게 됩니다. ដោយសារតែលោកអគ្គរដ្ឋទូតប្រចាំនៅរដ្ឋ Seattle នៅសហរដ្ឋអាមេរិកឃើញថាអាតូមីគឺជាក្រុមហ៊ុនមួយដែលជួយដល់មនុស្សជាតិចឹងហើយគាត់ថាសូមឲ្យទៅជួយប្រទេសកម្ពុជាផង 그때 사실은 애터미는 지금만큼 큰 회사가 아니고 지금보다 한 10분의 1 정도 작은 회사였어요. ពេលនោះគឺក្រុមហ៊ុនអាតូមីមិនមែនជាក្រុមហ៊ុន global ធំចឹងទេជាក្រុមហ៊ុនមួយដែលតូចមែនទែនបើប្រៀបធៀបនឹងពេលនេះប្រហែលជា1/10តែប៉ុណ្ណោះ 근데 우리 착하신 회장께서 그 말씀을 들으시고 매년 10만 불씩 내가 도와드리겠다고 약속을 한 거예요. ដូច្នេះហើយលោកអគ្គនាយកក៏គ្រាន់តែឮលោកអគ្គរដ្ឋទូតមានប្រសាសន៍ដូច្នោះគាត់ក៏ថាអូខេខ្ញុំនឹងសន្យាថានឹងជួយប្រទេសកម្ពុជាយ៉ាងហោចណាស់ក្នុងមួយឆ្នាំឲ្យបាន$10,000 그래서 제가 2014년도에 한국에 와서 이제 이렇게 캄보디아 이제 어려운 분들을 도와주려고 이렇게 법을 알아보기 시작한 거예요. ដូច្នេះហើយដល់ឆ្នាំ2014ភ្លាមខ្ញុំក៏បានចូលមកប្រទេសកម្ពុជាដោយផ្ទាល់ដើម្បីសិក្សាអំពីផ្លូវច្បាប់ថាធ្វើយ៉ាងម៉េចដើម្បីផ្ដល់ជំនួយមកដល់ប្រទេសកម្ពុជា 그런데 저희들 회사가 이제 공식적으로 합법적으로 이렇게 매년 10만 불씩 이렇게 해외에 이렇게 송금하기가 쉽지가 않았어요. ប៉ុន្តែដោយសារតែច្បាប់ផ្នែកគ្រប់គ្រងហិរញ្ញវត្ថុអន្តរជាតិគឺការផ្ដល់នៅជំនួយមួយឆ្នាំ$10,000មកកាន់ប្រទេសកម្ពុជានឹងគឺវាមានការស្មុគស្មាញនិងពិបាកនៅក្នុងការរត់ឯកសារមែនទែន 그래서 한 가지 방법밖에 없다. 캄보디아에 우리 애터미를 오픈하자 이렇게 제가 얘기를 한 거예요. ដូច្នេះហើយខ្ញុំក៏បានធ្វើការស្នើទៅលោកអគ្គនាយកផាអង្គីលថាមានតែផ្លូវមួយគត់គឺបើកសាខានៅអាតូមនៅកម្ពុជាទើបអាចជួយទៅដល់ប្រទេសកម្ពុជាបាន 혹시 여기가 우리가 비즈니스가 안 돼서 적자가 나서 7, 8년 동안 적자가 나가지고 영업을 못하게 되더라도 7, 8년 동안은 그 이제 도와줄 수 있지 않느냐 이렇게 얘기를 한 거죠. ហើយក្នុងគម្រោងយើងក៏គឺយើងគិតបានហើយថាទោះបីជាជំនួយអាតូមីបើកនៅប្រទេសកម្ពុជាហើយអត់មានដំណើរការល្អខាតរយៈពេល7-8ឆ្នាំហើយគេច្បាប់គេឲ្យយើងបិទក្រុមហ៊ុនវិញក៏ដោយប៉ុន្តែយើងក៏អាចប្រើប្រាស់នៅរយៈពេល7-8ឆ្នាំហ្នឹងជួយកម្ពុជាបានផងដែរ 그래서
이 캄보디아가 우리 회의에 보면 25개 국가 중에서 7번째로 오픈하게 된 거예요. ដូច្នេះហើយធ្វើឲ្យអាតូមីកម្ពុជាយើងគឺបានបើកនៅក្នុងជាសាខាទី7ដែលសប្តាហ៍ថ្ងៃយើងមាន25សាខាមែនប៉ុន្តែយើងជាសាខាទី7ផងដែរ 근데 저는 오픈하고 나니까 이제 걱정이 좀 되는 거죠. អ្វីដែលខ្ញុំបារម្ភនៅពេលដែលបើកសាខាអាតូមីកម្ពុជាគឺ 캄보디아 법인이 잘 될까? តិចអាតូមីកម្ពុជាបើកទៅអត់ដើរទៅមុខទៅ 왜냐하면 안 되면은 한 7년 8년 하다가 우리가 영업을 중단을 해야 되니까 ព្រោះថាបើសិនជាអត់ដើរទេយ៉ាងច្រើនណាស់7ឆ្នាំយើងត្រូវបិទក្រុមហ៊ុនហើយហើកទៀលទៅវិញហើយ 그런 염려 때문에 제가 2016년도 오픈하고 매년 두세 번씩 이렇게 캄보디아를 방문한 거예요. ដោយសារតែខ្លាចអញ្ចឹងហើយគឺខ្ញុំបានសន្យាជាមួយសមាជិកអាតូមីកម្ពុជាទាំងអស់ថារៀងរាល់ខែ12ជារៀងរាល់ឆ្នាំគឺខ្ញុំនឹងមកប្រទេសកម្ពុជាដើម្បីបង្កើននិងផ្ដល់ថ្មសាកជូនអ្នកទាំងអស់គ្នាផងដែរ 어쨌든 캄보디아가 잘 되게 해야 된다는 그 사명감이 저 마음속에 있었던 거예요. ដោយសារតែខ្ញុំអត់ចង់ថាបិទបើកអាតូមីកម្ពុជាហើយបើកអាតូមីកម្ពុជាក្នុងរយៈពេលខ្លីទេគឺខ្ញុំមានទឹកចិត្តមួយថាត្រូវតែឲ្យអាតូមីកម្ពុជានៅប្រទេសកម្ពុជារហូតតទៅផងដែរ 또 하나 저 마음속에 염려하고 있었던 부분이 또 한 가지가 있었어요. អ្វីដែលខ្ញុំនៅបារម្ភមួយចំណុចទៀតគឺ 만약에 이제 캄보디아가 안 되면은 아마 캄보디아처럼 소득 수준 나라는 애터미가 오픈을 못하게 될 거다 이 생각을 한 거예요. គិតថាអូនៅ GDP នៅប្រទេសកម្ពុជាគឺទាបមែនតើអញ្ចឹងអ្វីដែលសំខាន់បំផុតគឺតើទីផ្សារផលិតផលនិងការធ្វើទីផ្សាររបស់អាតូមីនឹងអាចដើរឬអត់នៅក្នុងប្រទេសកម្ពុជា 그런데 여기 계신 분들이 너무 잘해 주신 거예요. ប៉ុន្តែវាគឺជារឿងមួយដ៏អស្ចារ្យមែនទែនដោយសារតែអ្នកទាំងអស់គ្នានៅក្នុងប្រទេសកម្ពុជានេះសមាជិកយើងក្នុងប្រទេសកម្ពុជាគឺខំជួយដល់ក្រុមហ៊ុនច្រើនមែនទែន 여기 열심히 하시는 사업자분들 회원분들 덕분에 몽골도 오픈하고 키르기스탄도 오픈한 거예요. គឺមានន័យថាដោយសារតែកម្ពុជាអាចធ្វើបានអញ្ចឹងហើយធ្វើឲ្យប្រទេសផ្សេងទៀតដូចជាប្រទេសម៉ុងហ្គោប្រទេសគីរីគីស្ថានដែលជាប្រទេសតូចៗហ្នឹងអាចបើកសាខាបានបន្តពីប្រទេសយើងនឹងឯងបាទ 아마 이제 캄보디아가 우리가 이제 예상했던 대로 잘 이렇게 안 됐을 경우에는 사실 회사에서도 이렇게 몽골, 키르기스탄 그렇죠 이렇게 뭐 이렇게 소득 수준은 나라 저기 콜롬비아 이런 데는 저희들이 이제 자꾸 이렇게 판단할 수밖에 없는 그런 상황이 올 수 있지 않은 생각합니다. ជាក់ស្ដែងបើសិនជាយើងបើកសាខានៅអាតូមីកម្ពុជានៅកម្ពុជានេះហើយអត់មានភាពជោគជ័យទេនោះប្រហែលជាយើងមិនអាចឈានទៅបោះបើកសាខានៅប្រទេសដែលមានប្រជាជនតិចនិងទីផ្សារតូចដូចជាប្រទេសម៉ុងហ្គោលគីរីគីស្ថានក៏ដូចជាប្រទេសកូឡុំបៀទេប៉ុន្តែដោយសារតែប្រទេសកម្ពុជាទើបប្រទេសទាំងនោះមានឱកាសទទួលយកអាតូមីបាននឹងឯងបាទ 그래서 여기 캄보디아 회원분들 때문에 애터미가 전 세계의 어떤 나라를 오픈해도 무조건 우리는 성공한다. ដូច្នេះហើយដោយសារតែនៅអាតូមីកម្ពុជាអាចធ្វើដំណើរការបានទីចម្រើនតទៅមុខអញ្ចឹងគ្មានប្រទេសណាដែលនៅក្នុងពិភពលោកនេះមិនអាចធ្វើអាតូមីបានទេបាទ 그러니까 여기 계신 회원분들이 그거를 증명을 하신 거예요. ព្រោះថាអ្នកទាំងអស់គ្នាដែលជាសមាជិកអាតូមីកម្ពុជាគឺជាសាក្សីរស់សម្រាប់ពួកយើងផងដែរ 그러니까 회사에서 캄보디아 회원분들한테 엄청 고마움을 느끼고 있습니다. អ្វីដែលសំខាន់បំផុតគឺក្រុមហ៊ុនតែងតែមានភាពចង់អរគុណទៅដល់ប្រជាជនក៏ដូចជាសមាជិកអាតូមីកម្ពុជាគ្រប់រូបផងដែរ 그리고 전 세계의 회원분들도 캄보디아 회원분들인데 고마움을 느끼고 있어요. ហើយខ្ញុំក៏ដឹងផងដែរថាគឺសមាជិកដែលគាត់នៅប្រទេសតូចៗដែលបើកក្រៅកម្ពុជាហ្នឹងក៏មានចិត្តអំណរក្នុងការអរគុណទៅដល់ប្រទេសកម្ពុជាផងដែរដែលអាចឲ្យពួកគាត់មានឱកាសបើកអាតូមីនៅប្រទេសគាត់ 여러분들이 전 세계 회원분들에게 자신감을 준 거예요. ដូច្នេះហើយគឺមានន័យថាអ្នកទាំងអស់គ្នាគឺជាអ្នកផ្ដល់នៅកម្លាំងចិត្តក៏ដូចជាការលើកទឹកចិត្តនិងភាពជឿជាក់ជំនឿជាក់ដល់សមាជិកទូទាំងពិភពលោកផងដែរ 그러니까 캄보디아보다 시장 규모나 소득 수준이 낮은 나라에서도 우리 회원분들이 이제 열심히 하시는 거예요. មានថាដោយសារតែអាតូមីកម្ពុជាទើបអាតូមីដែលស្ថិតនៅក្នុងប្រទេសតូចៗក៏ដូចជាប្រទេសដែលមានកម្រិត GDP ទាបហ្នឹងគាត់មានកម្លាំងចិត្តនៅក្នុងការធ្វើព្រោះថាអាតូមីកម្ពុជាអាចធ្វើបាន 그래서 여러분들이 하신 역할이 진짜 중요했다.
ដូច្នេះហើយខ្ញុំជឿជាក់យ៉ាងមុតមមថាគឺកតបកិច្ចក៏ដូចជាសកម្មភាពរបស់អ្នកទាំងគ្នាគឺមានសារៈសំខាន់មែនទែនសម្រាប់អាតូមីទូទាំងពិភពលោក 그래서 저도 이 캄보디아가 낯설지 않는 친근한 나라가 된 거예요. ដូច្នេះហើយប្រទេសកម្ពុជាគឺមិនមែនជាប្រទេសមួយដែលប្លែកឬក៏ប្រទេសមួយដែលខ្ញុំមិនស៊ាំទេមានថាប្រទេសកម្ពុជាគឺជាប្រទេសមួយដែលស៊ាំជាងគេនៅក្នុងបណ្ដាប្រទេសទាំងអស់ដែលខ្ញុំធ្លាប់ទៅផងដែរ 그리고 이렇게 애터미에 대해서 관심을 가져주신 우리 모든 회원분들을 어떻게 하면은 빠른 시간에 성공을 할 수 있게 만들까 이 고민인 거예요, 사실은. ហើយខ្ញុំក៏តែងតែគិតថាតើគួរធ្វើយ៉ាងម៉េចដើម្បីផ្ដល់ភាពងាយស្រួលនិងធ្វើឲ្យអ្នកទាំងអស់គ្នាដែលខិតខំប្រឹងប្រែងធ្វើអាតូមីនេះកាន់តែទទួលបានជោគជ័យលឿន 제가 사실 오늘도 이렇게 환대를 받았어요. ដូច្នេះហើយអ្វីដែលខ្ញុំទទួលអារម្មណ៍អស្ចារ្យថ្ងៃនេះគឺ 제가 2010년도에 처음으로 이제 이렇게 미국에 나가서 미국 법인을 오픈했어요. គឺដោយសារតែក្នុងប្រវត្តិសាស្ត្រអាតូមីក្នុងឆ្នាំ2010ខ្ញុំបានទៅដល់សហរដ្ឋអាមេរិកគឺជាសាខាទី2របស់អាតូមី 그때는 지금 현재 애토미 세일즈 볼륨 규모에 한 20분 1도 안 됐을 때였어요. ពេលនោះគឺទំហំក្រុមហ៊ុនអាតូមីសឹងតែមិនបាន1/20នៅសប្តាហ៍ថ្ងៃនេះផងបាទ 지금으로부터 12년 전이니까요. វា12ឆ្នាំមុនជារឿង12ឆ្នាំមុន 그러니까 상품 가짓수도 많지는 않았어요. ហើយសមាជិកក៏តូចតិចផងដែរពេលនោះ 우리 직원들이 이 MLM 다단계에서 전혀 몰랐어요. ហើយសំបីតែបុគ្គលិករបស់អាតូមីគឺអត់មានអ្នកណាដឹងអំពីថាតើអ្វីជាទីផ្សារបណ្ដាញអ្វីជាការលក់ផ្ទាល់ 그때 이런 성공한 리더분들도 없었어. សំបីតែ Imperial Master ក៏គ្មានមករូបដែរនៅពេលនោះបាទ 그리고 책임자인 저도 다단계 타차도 모르고 간 거예요. ជាក់ស្ដែងខ្ញុំផ្ទាល់ក៏ខ្ញុំមិនដឹងច្បាស់ថាអីគេគឺជា network marketing ដែរបាទ 그러니까 모든 상황 자체가 준비가 안 된 상태에서 미국 법인을 오픈한 거예요. មានថាទោះបីជាអាតូមីមិនទាន់បានត្រៀមខ្លួនយ៉ាងណាក៏ដោយប៉ុន្តែការបើកសាខានៅអាតូមីសហរដ្ឋអាមេរិកគឺទទួលបានជោគជ័យ 그 어떤 지역에 우리가 세미나를 예를 들어서 여기서 캄보디아로 말하면 CMD 같은 데 세미나를 가면은 한 번 오신 한 번만 참석하는 그런 도시도 있었어요. គឺនៅពេលដំបូងដែលចាប់ផ្ដើមនៅអាតូមីនៅសហរដ្ឋអាមេរិកហ្នឹងគឺពេលខ្ញុំចុះទៅធ្វើសិក្ខាសាលាមួយថ្ងៃនៅតាមបណ្ដាតំបន់ផ្សេងជួនកាលមានសមាជិកចូលរួមតែម្នាក់ក៏មានដែរ 그러니까 그게 2011년도 초에 봄에 휴스턴에 세미나로 갔더니 한 분이 오셨더라고요. គឺខ្ញុំចាំច្បាស់នៅក្នុងឆ្នាំ2012ក្រោយពីបើកសាខាអាតូមីនៅអាមេរិក2ឆ្នាំខ្ញុំទៅដល់មានសមាជិកតាមម្នាក់គាត់ចូលរួមក្នុងសិក្ខាសាលា 그런데 그 한 분을 모시고 4시간을 세미나를 한 거예요. តែទោះជាយ៉ាងណាក៏ដោយគឺសមាជិកម្នាក់នោះគឺសំខាន់សម្រាប់ក្រុមហ៊ុនអញ្ចឹងក្រុមហ៊ុនធ្វើការបង្រៀនគាត់រយៈពេល4ម៉ោងជាមួយគាត់ម្នាក់ឯងហ្នឹង 첫째 시간은 회사 소개. ទី1គឺយើងបង្រៀនណែនាំគាត់ឲ្យស្គាល់ពីក្រុមហ៊ុន 둘째 시간은 상품 설명. ហើយយើងណែនាំឲ្យគាត់ស្គាល់ពីផែនការទីផ្សារ 그 20분 휴식하고 셋째 시간은 마케팅 플랜. បន្ទាប់ពីសម្រាប់ឲ្យយើងណែនាំអំពីផលិតផល 그 넷째 시간에는 이제 회사 비전. ហើយយើងក៏បានណែនាំអំពីចក្ខុវិស័យដែលក្រុមហ៊ុនប្រមាណមើលឃើញផងដែរ 한 분을 모시고 4시간을 한 거예요. គឺមានថាសមាជិកតែម្នាក់ឯងប៉ុន្តែយើងចំណាយពេលមនុស្សជាច្រើនដើម្បីបង្រៀនគាត់រយៈពេល4ម៉ោង 아리조나주에 피닉스라는 도시가 있습니다. ហើយនៅទីក្រុងតូចមួយទៀតនៅក្នុងអត់ទាន់ទៅ 피닉스. Phoenix បាទទីក្រុង Phoenix 근데 거기는 세미나에 이렇게 5분이 오셨더라고요. រៀងច្រើនបន្តិចនៅទីនោះមាន5នាក់ចូលរួម 그래서 제가 2시간을 강의를 하고 20분 휴식을 딱 하니까 3분이 가셔버리더라고요. ដល់ពេល5នាក់ចូលរួមដល់ពេលសិក្ខាសាលាចាប់ផ្ដើមបានប្រហែល2ម៉ោង3នាក់ទៅវិញទៅបាត់នៅសល់តែ2នាក់ 그러니까 2분 모시고 또 10시 반까지 한 거예요. ប៉ុន្តែទោះយ៉ាងណាក៏ដោយគឺខ្ញុំមិនបោះបង់ចោលទេខ្ញុំទុក2នាក់ហ្នឹងគឺជាបុគ្គលដែលសំខាន់ហើយខ្ញុំប្រឹងបង្រៀនរហូតដល់ចប់ចុងចប់ដើម 또 이런 도시에 있어요. 제가 이제 아틀란타에서 한 50분을 모시고 세미나를 끝냈어요. ហើយអ្វីដែលខ្ញុំចាំមួយទៀតនោះគឺនៅក្នុងរដ្ឋអាត្លង់តាដែលខ្ញុំបានអញ្ជើញសមាជិករហូតដល់50នាក់ចូលរួម 그래서 저는 이제 워싱턴 DC로 세미나 그 이틀 뒤에 세미나 있는 줄 알고 그리 가자고 했어요. ហើយខ្ញុំក៏បានបបួលថាគាត់ថាយើងជ្រុលតែមកហើយយើងដើរឲ្យគ្រប់តំបន់នៅក្នុងសហរដ្ឋអាមេរិកតែម្ដងទៅ 그래서 우리 직원인데 물었어요. 노스캐롤라이나에 세미나로 가야 된대요. សួរថាយើងគួរតែទៅសិក្ខាសាលាធ្វើសិក្ខាសាលានៅតំបន់ណាទៀត
그 몇 명 오는데 물어봤어요. ហើយខ្ញុំសួរតែបុគ្គលិកថាព្រោះអីខ្ញុំខ្លាចអត់មានមនុស្សចូលរឿង 세 분이 마음 안 오신대요. 해도? 세 분이 오신대요. តែមកតែ3នាក់ទេ 그래서 이제 아틀란타에서 5시간 이상 이 자동차로 운전해서 이제 거기를 가고 있는데 តែមក 중간중간 តែ3នាក់យ៉ាងណាក៏ដោយគឺខ្ញុំធ្វើការបើកឡានដោយខ្លួនឯងពីរដ្ឋមួយទៅអត់ត្រឡងតែនឹងរយៈពេល5ម៉ោងដើម្បីទៅបង្រៀនគាត់3នាក់នឹងផងដែរ 한 분이 전화 오신 거예요. 한 분이 전화 오셨다. 한 분. បាទមានម្នាក់ក៏ខលមកប្រាប់ថា 자기는 참석 못 하겠대요. អញ្ចឹង3នាក់ហ្នឹងមានម្នាក់ខលមកថាខ្ញុំអត់បានទៅទេ 그 두 분 남았죠. អញ្ចឹងនៅសល់តែ2នាក់ទេបាទសល់2នាក់ 근데 이제 호텔에 이제 체크인하려고 4시쯤 내가 도착을 했는데 또 한 분이 전화가 왔어. ដល់ពេលទៅដល់ស្ថានភាព check in នៅស្ថានភាពហើយរៀបចំនឹងរៀបចំកន្លែងសិក្ខាសាលាមានម្នាក់ខលមកទៀតដែរ 그 자기는 세미나 6시에 못 오고 지금 좀 만나면 안 되겠느냐고. អូដោយសារតែម៉ោង6ខ្ញុំរវល់អញ្ចឹងខ្ញុំសុំជួបឥឡូវហ្នឹងបានអត់ 그래서 저는 그분을 만나서 1시간 동안 또 회사 설명을 하는 거예요. ដូច្នេះហើយខ្ញុំខ្លាចគាត់អត់បានស្ដាប់អំពីអាតូមីខ្ញុំអត់ចូលក្នុងស្ថានភាពទេគឺខ្ញុំទៅជួបគាត់ភ្លាមហើយធ្វើការណែនាំពីអាតូមីរយៈពេលជាង1ម៉ោង 그리고 한 우리 직원은 이제 이렇게 세미나 준비를 하는 거예요. ហើយបុគ្គលិកយើង3 4នាក់ទៅរៀបចំកន្លែងទីតាំងសិក្ខាសាលាហ្នឹង 그 마이크 설치하고 이제 프레카드 붙이고 막 준비를 한 ហើ 거예요. យយើងដាក់កាមេរ៉ាផងមានដាក់បដាពាក់ព័ន្ធជាមួយអាតូមីផង 그래서 6시 되니까 딱 한 분이 오셨잖아요. ដូច្នេះដល់ពេលម៉ោង6ចាប់ផ្ដើមហើយម្នាក់គត់បានចូលរួម 근데 그분이 우리 이제 우리 한국인이 아니고 미국의 백인 분들. ប៉ុន្តែអ្វីដែលខ្ញុំភ្ញាក់ផ្អើលនោះមិនមែនជាជនជាតិកូរ៉េមានថាមិនមែនជាជនជាតិកូរ៉េសញ្ជាតិអាមេរិកទេគឺជាជនជាតិអាមេរិកដោយគេហៅថាជាជនជាតិស្បែកសតែម្ដងបាទ 그래서 아이고 이거 제가 영어를 잘 못하기 때문에 그분인데 양해를 구했어요. ដូច្នេះហើយខ្ញុំក៏ប្រាប់ថាខ្ញុំអត់ចេះអង់គ្លេសទេហើយខ្ញុំធ្វើមិន 코리아 식당에 가서 식사를 하면서 내가 애터미를 얘기할 테니까 괜찮겠냐고 물어봤어요. ខ្ញុំក៏ស្នើសុំគាត់ថាឥឡូវយើងមួយទល់មួយអញ្ចឹងស្រួលអញ្ចឹងជើញទៅភាសាបាយនៅហាងកូរ៉េជាមួយខ្ញុំនឹងណែនាំពីអាតូមីបានអត់ 그렇게 이렇게 세미나 하는 걸 다 철수를 하고 7시에 식당을 간 거예요. ដូច្នេះហើយអ្នកដែលរៀបចំសិក្ខាសាលាហ្នឹងគឺគាត់រៀបចំហើយគាត់សារវិញទៅហើយខ្ញុំនាំភ្ញៀវម្នាក់ហ្នឹងទៅភូមិឋានកូរ៉េដើម្បីណែនាំផលិតអាតូមីតែម្ដងបាទ 그분을 모시고 식당 문 닫을 10시 반까지 또 이제 애터미 얘기를 한 거예요. គឺខ្ញុំនិយាយតាំងពីម៉ោង6រហូតដល់ម៉ោង10កន្លះតតាភូមិឋានគេថាដល់ម៉ោងបិទហើយលោក 그 사이에 4시에 만났던 분이 8시에 다시 왔어요. 여기. ហើយដល់ពេលហើយគឺគាត់នៅពាក់កណ្ដាលម៉ោងស្រាប់តែមានម្នាក់ទៀតគាត់របៀបថាប្រហែលជាគាត់មេសេចឲ្យគ្នាគឺគាត់មកដែរ 그러니까 어쨌든 두 분을 모시고 10시 반까지 이제 한 거예요. អញ្ចឹងក៏បាន2នាក់ផងដែរបាទនៅថ្ងៃនោះបាទ 그 중에 한 분이 성공을 하셨어요. ហើយនៅក្នុង2នាក់នោះក្នុងម្នាក់ឥឡូវគឺគាត់ខ្លាចជាបុគ្គលដែលជោគជ័យខ្លាំងមែនទែន 미국의 샬롯이라는 그죠 있는 그 유니산 로얄 마스터예요. គាត់ខ្លាចជា Royal Master នៅក្នុងអាតូមីសហរដ្ឋអាមេរិកផងដែរសប្តាហ៍ថ្ងៃនេះបាទ 그분은 애터미를 알아본 거예요. ដោយសារតែគាត់យល់ច្បាស់អំពីចក្ខុវិស័យអាតូមី 제가 여러분들인데 이게 아마 오늘 대기 이렇게 셀즈 마스터도 못 가고 아마 이렇게 애터미를 알아보러 오신 분들이 많은 걸로 알고 있어요. ខ្ញុំគិតថាអ្នកដែលមានវត្តមាននៅទីនេះភាគច្រើនសុទ្ធតែអ្នកដែលកំពុងតែចង់ដឹងច្បាស់បន្ថែមអ្វីគឺជាចក្ខុវិស័យនៅក្នុងក្រុមហ៊ុនអាតូមី 그래서 알아보시려면은 조금 시간을 단축해서 집중적으로 알아보시는 게 좋다고요. អ្វីដែលខ្ញុំចង់ស្នើសុំអ្នកទាំងអស់គ្នានោះនៅពេលដែលអ្នកទាំងអស់គ្នាសិក្សាអំពីក្រុមហ៊ុនអាតូមីសូមចំណាយពេលវេលានិងការផ្ដោតក្នុងការសិក្សាឲ្យបានច្បាស់ថាអ្វីគឺជាចំនួនអាតូមី 지금은 애터미가 엄청 커진 아주 큰 회사예요. សប្តាហ៍ថ្ងៃនេះអាតូមីគឺជាក្រុមហ៊ុន global ក្រុមហ៊ុនអន្តរជាតិដ៏ធំមួយផងដែរ 그러니까 여기 캄보디아에도 이렇게 성공자들이 많이 나오고 있어요. ហើយនៅក្នុងប្រទេសកម្ពុជាក៏មានអ្នកដែលទទួលបានចំណូលក៏ដូចជាអ្នកដែលជោគជ័យជាច្រើនរូបផងដែរនៅក្នុងអាតូមីកម្ពុជា 그리고 상품 가지수도 점점 많아져요. ហើយដូច្នេះហើយអ្នកដែលប្រើប្រាស់អ្នកដែលស្គាល់អាតូមីក៏កាន់តែច្រើនទៅ 세미나도 매주 매월 이렇게 여러분들한테 해드릴 수 ហើយយើងក៏មានការប្រជុំក៏ដូចជាការធ្វើសិក្ខាសាលាជូនអ្នកទាំងអស់គ្នាជាប្រចាំដោយមិនដាច់ផងដែរ
그러니까 10년, 12년 전보다 지금이 사업할 수 있는 환경이 너무 좋은 거예요. ចឹងអ្វីដែលខ្ញុំជម្រាបរឿងរ៉ាវពីដើមរហូតមកដល់ពេលនេះខ្ញុំចង់និយាយថាអ្នកទាំងអស់គ្នាកំពុងតែទទួលបាននៅគេហៅថាភាពងាយស្រួលក្នុងការធ្វើចំនួនជាងកាលពី10ឆ្នាំមុននឹងឯង 제가 미국 있을 때 그거를 못 해드렸어요. 세미나를. ព្រោះថានៅពេលដែល10ឆ្នាំមុនហ្នឹងគឺយើងមិនអាចរៀបចំប្រព័ន្ធឲ្យអ្នកទាំងអស់គ្នាបានល្អអញ្ចឹងទេ 그 도시에 한 도시에 6개월에 한 번씩밖에 세미나를 못 해드려요. ព្រោះថានៅក្នុងសហរដ្ឋអាមេរិកកាលពេលបើក10ឆ្នាំមុនជាងហ្នឹងគឺ6ខែទើបយើងធ្វើសិក្ខាសាលាឲ្យគាត់ម្ដងទៅពេលធ្វើបាន 그러니까 តែ 이제 ម្ដង 미국에 있는 초기의 사업자들은 어마어마하게 그분들이 어떻게 보면은 손해를 본 거예요. ប៉ុន្តែទោះជាយ៉ាងណាក៏ដោយបើសិនជាយើងមើលទៅគឺពួកគាត់ដែលចាប់ផ្ដើមដំបូងនៅក្នុងសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកគឺពួកគាត់បានលះបង់ច្រើនមែនទែនសម្រាប់ពួកយើងនៅថ្ងៃនេះ 그 제대로 준비하지 못한 회사를 만나서 고생을 한 거예요. គឺគាត់អត់ទោះបីជាក្រុមហ៊ុនយើងអត់ទាន់បានមានការត្រៀមលក្ខណៈដើម្បីជួយពួកគាត់ក៏ដោយប៉ុន្តែពួកគាត់ជឿលើក្រុមហ៊ុនយើងហើយធ្វើបង្កើតនៅភាពជោគជ័យសម្រាប់ខ្លួនឯងជាមួយក្រុមហ៊ុនផងដែរ 그렇게 이렇게 1, 2년 열심히 사업하겠다고 나오신 분들이 하다가 저희한테 전화가 와요. ហើយដូច្នេះហើយសប្តាហ៍ថ្ងៃគឺមានអ្នកដែលគាត់ជោគជ័យក្នុងអតូមីហើយគាត់តែងតែ call មកខ្ញុំ 나 힘들어 못 하겠다고. អ្នកខ្លះគាត់ថាពេលដំបូងពេលដល់ពាក់កណ្ដាលទីគឺខ្ញុំពិបាកធ្វើណា 성공이 눈에 안 보인다고. ព្រោះថាពេលនោះគឺគាត់អត់ឃើញថាអ្វីដែលជាចក្ខុវិស័យអាចជោគជ័យនៅក្នុងអតូមីទេ 아이 대표님 나는 어떻게 해요? 저희한테 물어본다고. ដល់ពេលអញ្ចឹងខ្ញុំថាពេលហ្នឹងតើខ្ញុំគួរធ្វើយ៉ាងម៉េច 그러니까 저도 사실 깝깝하죠. ខ្ញុំក៏ប្រាប់គាត់ដែរពេលដែលគាត់តាក់ទងមកខ្ញុំក៏អត់ដឹងថាវាអាចទៅរួចដែរឬអត់ដែរ 제가 그 질문을 하는 우리 회원분들에게 어떻게 답을 해야 될지 마음속에 정리가 안 되더라고요. គឺខ្ញុំអត់ដឹងថាត្រូវគួរឆ្លើយយ៉ាងម៉េចដើម្បីឲ្យស័ក្តិសមនៅក្នុងការដែលគាត់មកប្រាប់យើងអញ្ចឹងទេ 그래서 제가 이제 그분들이 이제 마지막으로 한 말이 있어요. 네? 마지막으로 한 말이 있다. ប៉ុន្តែអ្វីដែលខ្ញុំចាំចង់សម្ដីចុងក្រោយខ្ញុំប្រាប់ទៅពួកគាត់ 이 애터미가 지금 당신 눈앞에 안 보이더라도 절대 회원 탈퇴는 안 했으면 좋겠다고. បាទខ្ញុំក៏ជម្រាបពួកគាត់ថាទោះបីជាឥឡូវហ្នឹងលោកឬក៏លោកស្រីអត់ទាន់ឃើញអំពីថាអ្វីដែលជាភាពជោគជ័យនៅក្នុងអតូមីក៏ដោយប៉ុន្តែសូមកុំដកសមាជិកភាពចេញ 그때 초기에 시작한 우리 회원분들에게 내가 마지막으로 마이크 들면은 그 얘기를 해요. 회원 탈퇴는 안 했으면 좋겠다고. គឺខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាមិនដកសមាជិកភាពចេញពីក្រុមហ៊ុនអតូមី 근데 이제 그 말을 들으시고 일부 회원 중에서 열심히 하신 분도 계시고 제대로 열심히 안 하신 분들도 계세요. ប៉ុន្តែនៅក្នុងចំណោមអ្នកដែលដឹងឮខ្ញុំប្រាប់អញ្ចឹងហើយគឺគាត់អត់ដកសមាជិកភាពមែនប៉ុន្តែអ្នកខ្លះក៏នៅធ្វើអ្នកខ្លះក៏ឈប់ធ្វើអញ្ចឹងទៅ 어떻게 일했든지 간에 시간이 흐르니까 그때 끈을 놓지 않는 분들은 성공을 하더라. ប៉ុន្តែអ្នកដែលអត់ដកសមាជិកភាពចេញហើយគាត់ចាប់ផ្ដើមធ្វើទោះបីមិនធ្វើក៏ដោយប៉ុន្តែសប្តាហ៍ថ្ងៃគឺសុទ្ធតែអ្នកដែលទទួលបានចំណូលពីអតូមីគ្រប់គ្នាផងដែរ 지금 제가 이 말씀드린 거는 여러분들도 미국하고 다르지 않을 거라고 생각합니다. ហើយខ្ញុំគិតថាអ្នកទាំងអស់គ្នាដែលអញ្ជើញមកថ្មីហ្នឹងក៏ប្រហែលជាមានគំនិតដោយសមាជិកអតូមីសហរដ្ឋអាមេរិកកាលពីចំនួននោះផងដែរ 그 어려웠던 시절이 지나고 3, 4년이 지나니까 이렇게 성공자들이 한 분, 두 분, 몇 분 내려가지고 어마어마하게 나오는 거예요. ហើយខ្ញុំជឿជាក់យ៉ាងមុតមមថាក្នុងចំណោមអ្នកទាំងគ្នាយើងខិតខំមានថាយើងនៅក្នុងប្រព័ន្ធអតូមី3ឆ្នាំទៅ4ឆ្នាំក្រោយនឹងមានអ្នកជោគជ័យជាច្រើននឹងកើតឡើងក្នុងចំណោមអ្នកទាំងអស់គ្នា 그러니까 여러분들 개인에게나 회사에게나 조직 전체에게나 때가 있다 그 얘기야. ដូច្នេះហើយខ្ញុំចង់ជម្រាបអ្នកទាំងអស់គ្នាថាការភាពជោគជ័យរបស់យើងមិនមែនចាប់ផ្ដើមថ្ងៃនេះទទួលបាននៅថ្ងៃស្អែកទេគឺវាមានពេលវេលារបស់វា 그때를 내가 빨리 만들려면은 열심히 하시면 된다고. ប៉ុន្តែបើសិនជាយើងចង់ឲ្យជោគជ័យកាន់តែលឿនជាងគេយើងខំឲ្យខ្លាំងជាងគេទៅគឺយើងនឹងឆាប់ជោគជ័យមុនគេហើយបាទ 그때가 눈에 안 보이시면은 내가 인내하고 기다려야 된다고. បើសិនជាឥឡូវហ្នឹងយើងអត់ទាន់ឃើញថាអ្វីជាភាពជោគជ័យក្នុងអតូមីអាចឆាប់ចាំមើលសិនបាទចាំមើលសិន 그러니까 여러분들이 애터미를 얼마만큼 제대로 아느냐에 따라 가지고 그죠? 열정도 달라지고. ព្រោះថាបើសិនជាយើងអត់ទាន់ចាប់ផ្ដើមការធ្វើអ្វីមួយដែលមិនទាន់យល់ច្បាស់គឺយើងមិនអាចទទួលបានជោគជ័យទៅតាមបំណងទេអញ្ចឹងចំណាយពេលវេលាដើម្បីសិក្សាឲ្យច្បាស់ហើយចាប់ផ្ដើមក៏អត់យឺតដែរ 여러분들이 인내한 시간도 달라진다. គឺអ្វីដែលសំខាន់បំផុតគឺការ
ព្យាយាមអត់ធ្មត់របស់អ្នកទាំងគ្នាគឺសំខាន់មែនទែននៅគ្រប់កិច្ចការ 제가 지금도 이제 7월 달에 미국에 갔었어요. កាលពីខែ7កន្លងទៅខែកក្កដាកន្លងទៅក៏ខ្ញុំបានទៅអាមេរិកម្ដងទៀតផងដែរ 거기에 성공한 사업자분들이 저보고 전부 다 스폰서라고 표현해요. គាត់ហៅខ្ញុំមិនមែនហៅខ្ញុំជាលោកនាយកអីទេគឺគាត់ហៅខ្ញុំថាអ្នកណែនាំ sponsor ហៅ sponsor តែម្ដងបាទ 당신이 그때 세미나 마지막에 절대 회원을 탈퇴하지 마라 그 말을 내가 지켰다고 해요. ដោយសារតែអ្នកបានប្រាប់ខ្ញុំថាកុំឲ្យដកសមាជិកភាពចេញទើបខ្ញុំអាចរកលុយពីអាតូមីបានយ៉ាងច្រើននៅសប្តាហ៍ថ្ងៃ 그때는 당신 말을 내가 이해를 못했지만은 내가 성공을 하니까 그게 무슨 말인지 이해가 되더라고요. ប៉ុន្តែគឺសម្ដីរបស់អ្នកបានធ្វើឲ្យខ្ញុំគិតថាទោះបីជាថ្ងៃនេះខ្ញុំមិនអាចស្គាល់អាតូមីក៏ដោយប៉ុន្តែខ្ញុំនឹងអាចចំណាយពេលវេលាដើម្បីសិក្សាឲ្យបានច្បាស់នឹងឯង 그래서 이제 우리 이제 미국 가면 오늘 이덕우 사장님 여러분도 환대하던 식으로 저도 미국 가면 우리 사업자분들이 그렇게 បាទអញ្ចឹង 환대를 해요. ដូចគ្នានឹង Imperial Master E ដកអ៊ូមកដល់អ្នកទាំងអស់គ្នាចង់ថតជាមួយចង់អីចឹងខ្ញុំទៅដល់អាមេរិកគឺមិនចាញ់គាត់ទេខ្ញុំខ្លាំងជាងគាត់ទៀតហ៎បាទ 그러니까 이런 거예요. 다 시작은 작게 하는 거예요. បាទអញ្ចឹងអ្នកដែលធ្វើជំនួយនៅសហរដ្ឋអាមេរិកគឺគាត់ចាប់ផ្ដើមក្នុងទំហំតូចមែនទែន 시작이 완성이 아니에요. 시작은 시작이에요. បាទអញ្ចឹងការចាប់ផ្ដើមមិនមែនជាលទ្ធផលទេចាប់ផ្ដើមគឺជាជំហានដែលឆ្ពោះទៅកាន់លទ្ធផលតែប៉ុណ្ណោះ 시작은 부족함 투성이에요. បាទអញ្ចឹងការចាប់ផ្ដើមគឺមានភាពខ្វះខាតគឺជារឿងធម្មតា 그 사업을 성공을 위해서는 그 시작점에서 내가 부족한 걸 알고 뭐를 하나씩 내가 채울 건가 애터미에 대해서 ដើម្បីជោគជ័យនៅក្នុងជំនួយអាតូមីគឺនៅពេលដែលយើងចាប់ផ្ដើមយើងនឹងដឹងថាតើយើងខ្វះអ្វីយើងត្រូវបំពេញអ្វីយើងត្រូវការអ្វីយើងបំពេញទៅតាមអ្វីដែលយើងយល់ឃើញថាយើងខ្វះនោះយើងនឹងជោគជ័យ 그러니까 그게 알아가는 것이 여러분들이 어마어마한 지식을 요구하는 것도 아니고 아주 상식적인 그죠? 이렇게 지식들이라고. ខ្ញុំគិតថានៅពេលដែលអ្នកទាំងអស់គ្នានៅក្នុងប្រព័ន្ធតូមីយូរទៅមិនមែនត្រឹមតែជោគជ័យទេអ្នកទាំងអស់គ្នានឹងទទួលបាននូវចំណេះដឹងដ៏លម្អិតពាក់ព័ន្ធជាមួយនឹងការរស់នៅរបស់អ្នកទាំងអស់គ្នា 그래서 제가 미국이 3년이 지나고 나니까 리더 사업자분들이 이제 애터미를 알겠대. គឺដោយសារតែអ្នកដែលជោគជ័យនៅអាតូមីអាមេរិកមកដល់សប្តាហ៍ថ្ងៃនេះគឺគាត់ចាំអ្នកខ្លះចាំរយៈពេល3ឆ្នាំទើបគាត់អាចចាប់ផ្ដើមទៅយល់អំពីអាតូមី 3년이 지나니까 내가 어떻게 하면은 빨리 성공할 수 있는 걸 길이 보이더래. មានថាគឺយ៉ាងហោចណាស់គឺគាត់ថាគាត់បានអត់ធ្មត់ក្នុងរយៈពេល3ឆ្នាំទើបខ្ញុំមើលឃើញផ្លូវដែលឆ្ពោះទៅកាន់ភាពជោគជ័យនៅក្នុងអាតូមី 그때부터는 이분들이 뭐 하지 마라 그래도 자기가 본인이 자고 우면을 하질 않고 옆도 안 돌아보고 열심히 하시더라고요. ទោះបីជាមានអ្នកណាថាឲ្យក៏ដោយក្រុមគ្រួសារគាត់បន្ទោសគាត់យ៉ាងណាក៏ដោយប៉ុន្តែគាត់សម្លឹងមើលទៅចក្ខុវិស័យអាតូមីតទៅមុខហើយរយៈពេល3ឆ្នាំប៉ុណ្ណោះពួកគាត់សុទ្ធតែទទួលបានភាពជោគជ័យ 그렇게 열심히 2, 3년 하다 나니까 리더스 클럽 막 이런 막 가는 거예요. ព្រោះថាភាគច្រើនអ្នកខ្លះធ្វើតែ1ឆ្នាំអ្នកខ្លះធ្វើតែ2ឆ្នាំ3ឆ្នាំអីគឺទៅអស់ហើយប៉ុន្តែអ្នកដែលនៅលើសពី3ឆ្នាំគឺអ្នកនោះហើយដែលទទួលជោគជ័យ 그러니까 제가 생각하는 이 캄보디아도 아마 그렇게 걸어갈 확률이 많다고 얘기해요. ដូច្នេះហើយខ្ញុំគិតថាអត្រានៃសមាជិកអាតូមីកម្ពុជាក៏ប្រហាក់ប្រហែលនឹងអ្វីដែលខ្ញុំបានលើកឡើងនេះផងដែរ 그러니까 이 사업을 할 때는 초기에 할 때는 여러분들이 겸손한 마음으로 시작을 해야 된다. ដូច្នេះហើយការចាប់ផ្ដើមចំនួនអាតូមីគឺមិនមែនអ្វីដែលអស្ចារ្យទេគឺការដាក់ខ្លួននៅក្នុងការចែករំលែក 제가 이덕우 사장님처럼 임페리얼 마스터처럼 판매사를 못 간 사람이 저는 ខ្ញុំបើសិនជាខ្ញុំវិញគឺខ្ញុំក៏មិនអាចទៅឡើងជាសំបីតែមិនដាក់ Imperial Master EW ទេខ្ញុំត្រឹមតែ Sales Master ក៏ខ្ញុំពិបាកក្នុងការឡើងដែរ 그런데 제가 해외 다니면서 여러분처럼 처음 시작한 분들이 어떻게 판매사하고 다이몬드 마스터하고 샤론 로즈 가고 스타 마스터하고 그 과정을 제가 수도 없이 회원들부터 많이 들었어요. ប៉ុន្តែខ្ញុំដឹងអំពីវិធីសាស្ត្រក៏ដូចជាដំណើរនៅក្នុងការធ្វើយ៉ាងម៉េចដើម្បីឡើងតំណែងជា Sales Master Diamond Master ព្រោះថាខ្ញុំបានស្ដាប់រឿងរ៉ាវជាច្រើនរបស់អ្នកដែលជោគជ័យនៅក្នុងអាតូមីនឹងឯង 그 들으면서 저도 판매사는 못 갔지만은 제가 생각할 때 샤론로까지는 내가 가지 않았 이런 생각이 드는 거예요. ដល់ពេលឥឡូវបើសិនជាខ្ញុំកាត់ឡើងវិញឥឡូវបើសិនជាឲ្យខ្ញុំធ្វើសមាជិកប្រហែលជាទោះបីមិនបានដល់ Imperial យ៉ាងហោចណាស់ក៏បានត្រឹម Saron Rock Master ដែរមើលទៅ 아마
오늘 여기 이제 오신 분들이 아마 이제 이렇게 판매사도 한 번도 안 가보시고 여기 이제 초기 사업자로 알고 있어요. បាទដូច្នេះហើយខ្ញុំគិតថាអ្នកទាំងអស់គ្នាដែលមិនទាន់មានតំណែងក៏ដូចជាអ្នកដែលទើបតែចាប់ផ្ដើមជំនួយអាតូមីដែលមានវត្តមាននៅទីនេះ 제가 미국에 있을 때 그런 분들이 한 얘기가 한 4가지가 있어요. គឺខ្ញុំចង់ប្រាប់ពីរឿងមួយដែលខ្ញុំនិយាយប្រាប់ទៅដល់សមាជិកអាតូមីអាមេរិកមួយទៀតបាទ 시작이니까 마음을 조급하게 먹지 말라 이렇게 부탁을 ដាច់ 합니다. ខាតពេលចាប់ផ្ដើមសូមកុំតក់ក្រហល់ 그리고 내 성공을 당기기 위해서 한 4가지 정도는 반복적으로 해야 된다고. ហើយការងារអ្វីក៏ដោយគឺដាច់ខាតយើងត្រូវតែធ្វើដដែលម្ដងហើយម្ដងទៀត 그러니까 여기서 성공을 하려면은 애터미를 알아야 된다고요. ដូច្នេះហើយដើម្បីជោគជ័យនៅក្នុងជំនួយអាតូមីតោះតែអ្នកទាំងអស់គ្នាស្គាល់អ្វីថាជាជំនួយអាតូមីច្បាស់លាស់សិន 그 아는 시간을 당기면은 내 성공도 빨라진다고요. ប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាព្យាយាមក្នុងការសិក្សាឲ្យកាន់តែច្បាស់កាន់តែលឿនភាពជោគជ័យរបស់យើងក៏កាន់ខិតមកចិត្តយើងលឿនដែរ 제가 미국 이제 우리 초기 사업자분들 똑같이 얘기한 거예요. នេះគឺជាអ្វីដែលខ្ញុំនិយាយប្រាប់ទៅដល់សមាជិកអាតូមីសហរដ្ឋអាមេរិកកន្លងមក 첫째는 뭐냐? 이렇게 리더 사업자, 성공한 리더 사업자분들의 컨텐츠 강의 내용이 있어요. ប៉ុន្តែអ្វីដែលអ្នកទាំងអស់គ្នាមានល្អប្រសើរជាងអ្នកដែលទាំងនោះគឺអ្នកទាំងអស់គ្នាមានអ្នកដែលជោគជ័យពិតប្រាកដចាំធ្វើការបង្រៀនអ្នកទាំងអស់គ្នា 그리고 우리 회사의 회장님이 강의한 내용이 있어요. ហើយក៏មានលោកអគ្គនាយកភាគអង់គ្លេសបានវីដេអូរបស់គាត់ជាច្រើនបានបង្រៀនផងដែរពាក់ព័ន្ធជាមួយនឹងអាតូមី 그 강의 내용을 몇 편을 딱 여러분들이 스마트폰에 저장을 해서 반복적으로 50번 정도 들으셔야 돼요. អ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube ឬក៏ Channel អាតូមីហើយធ្វើការ download យកវីដេអូអ្នកជោគជ័យក៏ដូចជាលោកអគ្គនាយកនឹងដាក់ចូលក្នុងទូរស័ព្ទអ្នកទាំងអស់គ្នាស្ដាប់ម្ដងហើយម្ដងទៀតជារៀងរាល់ថ្ងៃ 반복적으로 들으시면은 애터미를 조금 이해를 하게 돼 있어요. ខ្ញុំគិតថាបើស្ដាប់រាល់ថ្ងៃដដែលដាច់ខាតអ្នកទាំងអស់គ្នានឹងខ្លាចជាអ្នកជំនាញនៅក្នុងការធ្វើជំនួយ 그리고 반복적으로 들으시면은 애터미의 동화가 되기 시작해요. ហើយអ្នកទាំងអស់គ្នានឹងអាចទទួលបាននូវធម៌ពលក្នុងការធ្វើដំណើរជាមួយអាតូមី 그리고 이제 한 50분 듣다 보면 이 임페를 마스터가 무슨 얘기를 하는지 공감을 하게 돼 있어요. នៅពេលដែលអ្នកទាំងអស់គ្នាស្ដាប់វីដេអូមួយឲ្យបានលើសពី50ដងអ្នកទាំងអស់គ្នាគ្រាន់តែឃើញអ៊ីមពេរីគាត់ហាមាត់មកអ្នកទាំងអស់គ្នាដឹងថាគាត់ចង់និយាយពីអី 그 여러분을 공감이 애터미에 대한 신뢰로 나타나는 거예요. អញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាយល់អំពីថាតើអ៊ីមពេរីគាត់មានប្រសាសន៍ថាម៉េចហើយនោះគឺអ្នកទាំងអស់គ្នាចាប់ផ្ដើមជឿជាក់ទៅលើជំនួយនេះថាអាចអ្នកទាំងអស់គ្នាអាចជោគជ័យបាន 제가요 열흘 전에 몽골에 갔다 왔어요. កាលពីបើកសាខាម៉ុងហ្គោលខ្ញុំបានទៅម៉ុងហ្គោលរយៈពេល10ថ្ងៃ 거기에 우리 문득연 노엘라 마스터 파트너 한 분 계셨어요. នៅក្នុងនោះគឺមានដៃគូរបស់ Royal Master មុនដឹកយន្តមួយរូបផងដែរ 그분은 대학 교수 생활을 하시던 분이에요. គាត់គឺជាសាស្ត្រាចារ្យនៅក្នុងសាកលវិទ្យាល័យមួយ 그래서 당신 보고 질문을 했어요. 애터미를 어떻게 아셨냐고. ខ្ញុំក៏សួរគាត់ថាតើស្គាល់អាតូមីតាមណា 뭐 남편분이 자기한테 소개했대요. គាត់ថាប្តីខ្ញុំប្រាប់ខ្ញុំ 근데 자기는 못 믿잖아 애터미를. ប៉ុន្តែខ្ញុំអត់យឺទេ 3개월 동안 리서치를 했다고 얘기하더라고요. ខ្ញុំអត់ជឿប្តីខ្ញុំទេព្រោះអីខ្ញុំជាសាស្ត្រាចារ្យអញ្ចឹងខ្ញុំបានធ្វើការសិក្សាដោយខ្លួនឯងរយៈពេល3ខែពាក់ព័ន្ធជាមួយអាតូមី 3개월 동안에 이분이 VOD를 어마어마하게 많이 들은 거예요. គាត់ស្ដាប់រយៈពេល3ខែហ្នឹងគឺគាត់ស្ដាប់វីដេអូពាក់ព័ន្ធជាមួយអាតូមីច្រើនមែនទែន 그래서 본인 스스로 애터미가 나는 애터미를 해보겠다고 확신을 가지고 ដូច្នេះហើយធ្វើឲ្យគាត់មានភាពជឿជាក់ថាគាត់គឺជំនួយអាតូមីគឺស័ក្តិសមបំផុតជាមួយនឹងគាត់ 그러니까 모든 성공자분들이 그 길을 똑같이 가는 거예요 사실. ព្រោះថាអ្នកដែលជោគជ័យនៅក្នុងជំនួយអាតូមីគឺដើរនៅក្នុងផ្លូវតែមួយតែប៉ុណ្ណោះ 그다음에 이제 두 번째는 애터미에서 나오는 이 상품을 여러분들이 다 사용을 해보셔야 돼요. ហើយអ្នកទាំងអស់គ្នាទី2នោះគឺដាច់ខាតត្រូវតែប្រើប្រាស់នៅផលិតផលអាតូមីឲ្យបានគ្រប់មុខតាមដែលអាចធ្វើបាន 상품을 사용해보고 크기 좋은 여러분 경험을 전달해야지 전달 속도가 빨라져요. បើសិនជាយើងប្រើប្រាស់ហើយយើងទទួលបានលទ្ធផលល្អហើយយើងធ្វើការចែករំលែកនៅបទពិសោធន៍ប្រើប្រាស់នោះហើយគឺជាការដែលធ្វើចំនួនមួយដែលលឿនហើយមិនមានការបោកប្រាស់ហ្នឹងឯង 여러분들이 상품 사용하는 경험치를 전달해야지 받아들인 사람이 진심으로 받아들여요. បាទមានថានៅពេលដែលអ្នកទាំងអស់គ្នាណែនាំផលិតផលដែលអ្នកទាំងអស់គ្នាបានប្រើហើយដោយគេហៅថាបទពិសោធន៍ផ្ទាល់នោះអ្នកដែលស្ដាប់ហើយគ្រាន់តែស្ដាប់ក៏គាត់ចង់ប្រើតាមយើង 그래서 전달이 빨리 되는 거예요.
ដូច្នេះហើយគេយើងណែនាំគឺណែនាំតាមបទពិសោធន៍ផ្ទាល់ 그다음에 이제 이렇게 전달했으면은 그분을 계속 회원 가입시키는 일을 계속해야죠. នៅពេលដែលយើងណែនាំផលិតផលគាត់ប្រើប្រាស់ហើយទើបយើងចាំគាត់ជឿជាក់លើផលិតផលហើយយើងអាចចាប់ផ្ដើមណែនាំអំពីប្រភពនៃមុខជំនួញរបស់យើង 그리고 여러분들 파트너하고 성공을 하고 싶으시면은 마지막으로 끊임없이 이런 미팅 시스템에 한 번도 빠지지 말고 참석을 하셔야 돼요. ហើយអ្វីបន្ថែមទៀតនោះគឺអ្នកទាំងអស់គ្នាដាច់ខាតសូមកុំខានក្នុងការចូលរួមក្នុងការប្រជុំឬក៏ដូចជាប្រព័ន្ធជោគជ័យរបស់តូមីនឹងឯង 내 파트너가 한 분 없어도 여러분은 참석하셔야 돼요. ទោះបីជាយើងគ្មានដៃគូចូលរួមក៏ដោយយើងមកអង្គុយនឹងម្នាក់ឯងក៏ដោយត្រូវតែអង្គុយស្ដាប់ 제가 이제 한국의 사례를 하나 드리겠습니다. ខ្ញុំសូមលើកឡើងរឿងរ៉ាវមួយទៀតនៅអាតូមីកូរ៉េ 한국에 지금 84세 먹인 우리 임매자 크라운 마스터라는 분이 계세요. មាន Crown Master មួយរូបគាត់មានឈ្មោះថា Imeja ដែលគាត់មានអាយុរហូតដល់84ឆ្នាំហើយ 그분은 이 애터미를 시작할 때 70대 초반에 시작하셨어요. គាត់ចាប់ផ្ដើមដំបូងគឺខ្ទង់អាយុ72 73ឆ្នាំតែប៉ុណ្ណោះ 그분이 그렇게 사회에 스펙도 많지 않았어요. គាត់អាយុ70ឆ្នាំជាងហើយសួរថាគាត់ទៅស្គាល់ណាគេដើម្បីណែនាំឲ្យគាត់ធ្វើចំនួនអាតូមីកាលពី10ឆ្នាំមុន 그리고 자산도 뭐 돈도 별로 없었어. គាត់ក៏គ្មានលុយនៅក្នុងការទិញផលិតផលស្តុកនឹងដើរចែកចាយគេដែរ 그리고 제가 봐도 그렇게 인물이 좋지도 않았어. ហើយបើខ្ញុំមើលទៅសម្រាប់របស់គាត់គាត់ទៅនិយាយចាស់ម្នាក់ឯងនឹង70ឆ្នាំជាងស្អាតមកពីណាអត់ស្អាតទេ 강의도 못했어요. ហើយគាត់ក៏អត់ដឹងថាតើគួរបង្រៀនដៃគូមិនដែរ 제가 미국에 모셔다가 강의 한 번 시키고 그다음부터 강의 못하게 했어. នៅពេលដែលគាត់ឡើងជា Royal Master ខ្ញុំធ្លាប់អញ្ជើញគាត់ទៅបរៀននៅអាមេរិកដែរប៉ុន្តែគាត់ឡើងគ្រាន់តែឡើងឆាកគឺគាត់និយាយអីអត់ចេះនឹងអស់ 그런데 연세도 많으셔. ប៉ុន្តែគាត់ឥឡូវយ៉ាងម៉េចគាត់ខ្លាចជា Crown Master ហើយ 젊은 사람들처럼 이렇게 파트너나 누구 회원들인데 가입하라고 돌아다닐 수도 없어요. គឺមិនមែននៅពេលនោះមិនមែនមានអ្នកដែលចូលរួមក្មេងៗទេគឺដៃគូរបស់គាត់គឺសិតចាស់ចាស់ដូចគាត់ចឹង 그래서 제가 그분인데 물어봤어요. 어떻게 사업을 했느냐. ដូច្នេះហើយខ្ញុំក៏សួរគាត់ថាហេតុអីបានអាចជោគជ័យរហូតដល់ Crown Master នៅថ្ងៃនេះ 자기는 모든 가진 자산이 없는데 유일하게 그때 다시 가진 자산이 하나 있을 때 전화기였대. 핸드폰. បាទអញ្ចឹងទោះគាត់ថាអ្វីដែលខ្ញុំអាចធ្វើបានកាលហ្នឹងគឺខ្ញុំមានទូរស័ព្ទខ្ញុំអាចប្រើប្រាស់ទូរស័ព្ទបាន 그러니까 자기 파트너를 모시고 세미나에 얼마만큼 많은 인원을 참석시켜야 할까 자기 목표가 그거였대. គឺគោលដៅរបស់គាត់ដើម្បីជោគជ័យកាលហ្នឹងគាត់អត់អាចបង្រៀនបានគាត់អត់អាចបញ្យល់បានប៉ុន្តែគាត់ធ្វើយ៉ាងម៉េចខលឲ្យដៃគូគាត់មកចូលរួមសិក្ខាសាលាហ្នឹងឲ្យបានច្រើនជាមួយគាត់នឹងឯង 자기가 할 수 있는 일이 그거밖에 없다고 생각한 거예요. អ្វីដែលគាត់អាចទទួលបានជា Crown Master នៅថ្ងៃនេះគឺគ្មានអ្វីក្រៅពីពពួកគេចូលរួមសិក្ខាសាលាគឺតែមួយមុខនឹងគាត់ 처음 시작할 때는 자기 혼자서 이렇게 세미나 참석했고 ព្រោះថាការចាប់ផ្ដើមដំបូងគឺគាត់ចាប់ផ្ដើមគាត់ចូលមកម្នាក់ឯង 몇 달이 지나니까 5명 오고 ប្រហែលជា 3-4 ខែមកមាន5នាក់ 몇 달이 지나니까 20명 같이 오고 បន្ទាប់ពី 3-4 ខែទៀតមកដល់20នាក់ 그래서 내가 그분도 물어봐서 당신이 그렇게 해서 파트너를 얼마만큼 석세스 아카데미 모셨냐고 물어봤어요 제가. ហើយខ្ញុំក៏សួរគាត់ទៀតថាចុះធ្លាប់អញ្ជើញសមាជិករបស់អ្នកស្រីហ្នឹងប្រហែលអ្នកចូលរួមសិក្ខាសាលាពីភាពជោគជ័យ 최고로 많이 오셨을 때가 우리 버스 5대 200명을 모시고 왔대요. សប្តាហ៍ថ្ងៃគាត់ថាយ៉ាងហោចណាស់គឺមានសមាជិកចំនួន200អ្នកជាងដែលចូលរួមសិក្ខាសាលាពីភាពជោគជ័យជារៀងរាល់ខែ 그 일을 4-5년 동안 반복을 하다 보니까 내가 성공자 길로 가고 있더라고 저희한테 얘기를 했어요. គឺគាត់គ្រាន់តែធ្វើរឿងដដែលរយៈពេល 3-4 ឆ្នាំគឺរហូតដល់ឥឡូវគឺ10ឆ្នាំហ្នឹងគឺគាត់ខ្លាចតែជាអ្នកដែលទទួលចំណូលបានជាង$40,000ក្នុងមួយខែ 그러니까 본인이 강의를 잘해가지고 파트너를 만든 것도 아니고 그렇죠. 그분들은 어쨌든 파트너를 세미나에 많이 참석시켜서 본인 성공한 거예요. គឺមិនមែនគាត់ពូកែមិនមែនគាត់ស្អាតមិនមែនគាត់អាចបង្រៀនគេល្អទេប៉ុន្តែគាត់អាចមានលទ្ធភាពនៅក្នុងការធ្វើយ៉ាងម៉េចឲ្យដៃគូគាត់ចូលរួមក្នុងសិក្ខាសាលាតូមី 본인이 가진 탤런트가 없으면 그것도 성공의 방법이 될 수 있다 그 얘기죠. បាទទោះបីជាយើងគ្មានទេពកោសល្យអីក៏ដោយឲ្យតែយើងអាចឲ្យមនុស្សមកអង្គុយចូលរួមសិក្ខាសាលានេះបានគឺយើងអាចជោគជ័យបាន 그런데 제가 이제 초기 오신 분들 이 네 가지를 얘기한 거예요. 네 가지를 얘기했다고요. បាទគាត់តែងតែនិយាយ4ចំណុចដែលគាត់តែងតែនិយាយ 그렇죠?
VOD 하여튼 반복해서 50분 정도 보시라. ទីមួយមើលវីដេអូឲ្យបានលើសវីដេអូមួយហ្នឹងឲ្យបានលើសពី50ដង 상품을 다 사용하고 그 경험치를 전달해라. ទីពីរប្រើប្រាស់ផលិតផលហើយចែករំលែកបទពិសោធន៍ប្រើប្រាស់ទៅគេ 세 번째는 뭐예요? 회원을 계속 가입시켜라. ទី3គឺដាច់ខាតត្រូវតែបង្កើតអ្នកប្រើប្រាស់ថ្មីជាបន្ត 마지막으로 여러분 파트너과 끊임없이 반복적으로 세미나에 참석해라. ទី4គឺការអញ្ជើញគេឲ្យចូលរួមក្នុងសិក្ខាសាលាជាប្រចាំនឹងឯង 자, 이 일이 어려우신 분. សួរថាអ្វីតែ4ហ្នឹងពិបាកអត់ 다 할 수 있죠. ថាអាចធ្វើបានទាំងអស់គ្នាត្រូវទេ 아주 쉬운 일이에요. គឺជារឿងស្រួលមែនតែគ្រាន់តែជាងធ្វើដដែលៗ 반복되는 일이에요. បាទគឺជាការងារដែលត្រូវធ្វើដដែលៗ 그렇기 때문에 조금 여러분들이 인내가 필요한 일들이에요. ដោយសារតែការងារដដែលៗអ្វីដែលយើងត្រូវការនោះគឺការអត់ធ្មត់របស់យើងនឹងឯង 그래서 이 네 가지를 여러분들이 반복적으로 계속 하시면은 여러분 파트너도 그거를 따라서 배운다. ដូច្នេះហើយបើសិនជាអ្នកទាំងអស់គ្នាអាចធ្វើរឿងដដែលៗដោយភាពអត់ធ្មត់បានសួរថាដៃគូអ្នកទាំងអស់គ្នាធ្វើយ៉ាងម៉េចគាត់នឹងធ្វើរឿងដដែលៗហើយអត់ធ្មត់ដូចអ្នកទាំងអស់គ្នាផងដែរ 이제 그게 복제가 되는 거죠. វាគឺជាការថតចម្លងពីយើងនឹងឯង 그러니까 나 같은 사람 만들어지니까 여러분 성공한다고 얘기해요. បើសិនជាយើងធ្វើឲ្យបើសិនជាយើងជាគ្រាប់ពូជល្អធ្វើឲ្យគេខ្លាចជាគ្រាប់ពូជដូចយើងគឺជោគជ័យនឹងឯងបាទ 근데 아주 쉬운 일인데 그 쉬운 일을 가볍게 여기고 보통 분들은 반복적으로 안 하신다 그 얘기라. ប៉ុន្តែជាទូទៅមនុស្សភាគច្រើនគឺពិបាកនៅក្នុងការទ្រាំធ្វើការងារដដែលនឹងឯង 한국의 성공자분들도 보면은 그렇게 여러분들 개인이 가진 자산이 많은 분들이 없어요. អ្នកដែលជោគជ័យនៅក្នុងប្រទេសកូរ៉េមិនមែនគាត់ចាប់ផ្ដើមឡើងគាត់មានទ្រព្យសម្បត្តិទេគឺសឹងតែថាអ្នកគ្មានអីទាំងអស់នៅក្នុងខ្លួន 다 여러분과 똑같은 분들이라고. គឺគាត់គឺជាបុគ្គលធម្មតាដូចអ្នកទាំងអស់គ្នាអញ្ចឹង 그러니까 이렇게 멀리 있는 분이 아니라고요. 멀리 느껴진 분들이 아니라고요. ដូច្នេះហើយគឺពួកគាត់មិនមែនជាអ្នកដែលជោគជ័យនេះគាត់មិនមែនជាអ្នកដែលមានទេពកោសល្យអស្ចារ្យជាងយើងទេ 여러분들도 애터미 안에서 제가 했던 얘기를 반복적으로 계속 하시다 보면은 시간이 지나면 이렇게 된다고 얘기해요. គឺគាត់គ្រាន់តែធ្វើការងារដដែលដោយសេចក្តីអត់ធ្មត់ឥឡូវចំណូលគាត់បានមួយខែ$10,000 បាទ 그거를 믿으세요. សូមឲ្យអ្នកទាំងអស់គ្នាជឿជាក់នៅលើអ្វីដែលខ្ញុំបានជម្រាបនេះផងដែរ 이거는 제가 미국이나 캐나다나 거기 성공자들인데 들은 얘기를. វាគឺជារឿងដែលខ្ញុំស្ដាប់អំពីអ្នកជោគជ័យមិនថានៅកូរ៉េមិនថានៅអាមេរិកមិនថានៅកាណាដាទេ 이해하셨죠? យល់អត់បាទ 하실 거죠? ធ្វើបានអត់ 오케이. 근데 이제 제가 이제 사업을 이제 판매사도 못 가서 ប៉ុន្តែជឿខ្ញុំអត់ព្រោះខ្ញុំអត់ដែលឡើងតំណែងជា sales master ម្ដងផងហ្នឹង 그래서 더 이렇게 빨리 가는 방법은 이분께서 훨씬 더 ដូច្នេះហើយ 잘하셨어요. វិធីដែលឡើងតំណែងលឿនបំផុតមានតែគាត់ទេដែលដឹងបាន 그래서 제가 이분을 모시고 여러분들이 좀 이렇게 뭐예요? បាទដូច្នេះហើយខ្ញុំនឹងអញ្ជើញគាត់ឲ្យបង្ហាញពីអាចកំបាំងក្នុងការធ្វើជំនួញរបស់គាត់ដល់អ្នកទាំងអស់គ្នានៅថ្ងៃនេះផងដែរ 조금 빨리 가는 방법을 배워보시라 그 얘기예요. បាទសូមឲ្យអ្នកទាំងអស់គ្នារៀននៅវិធីដែលងាយស្រួលជាមួយគាត់ផងដែរ 자, 이덕우 임페리얼 마스터님을 소개합니다. សូមណែនាំ Imperial Master អ៊ីដកអ៊ូបាទ